គូនេះជក់ចិត្តដល់កម្រិតណាដោយសារតែគូទឹកទី1ខ្ញុំមើលការប្រកួតគឺបាទធនមីហុងបាទគាត់រត់តែម្ដងបាទទឹកទី1រៀងតិចទេទឹកទី2ចាប់ដើមរត់តែម្ដងរត់ឲ្យញឹមហើយបាទចូលដល់ទឹកទី3មិនបាច់និយាយទេបាទសឹងតែមិនគួរឲ្យជឿទាំងអ្នកទស្សនាផ្ទាល់ទាំងអ្នកទស្សនាតាមបាទ The Battle of Three Kingdom បាទគឺពេលនេះគឺបានបញ្ចប់ហើយម្ចាស់ឡានរបស់បាទកម្មវិធី The Battle of Three Kingdom គឺបានទៅលើលោកគ្រូធុនបាទលោកគ្រូSeventeen បាទហើយក៏ចូលរួមសោកស្ដាយទៅដល់លោកគ្រូពេជ្រសុផាន់ជាមួយលោកគ្រូធុនសុភាផងដែលមិនអាចបាទទទួលបានឡានដោយសារតែ3ក្លឹបមកពីបាទក្លឹបផ្សេងៗគ្នានោះគឺមកប្រកួតគ្នាដើម្បីដណ្ដើមឡាន The Battle of Three Kingdom មានន័យថាការប្រកួតនោះគឺសិស្សបានលុយហើយគ្រូបានឡានគ្រូចំនួន3រូបសិស្សចំនួនបាទ12រូបនឹងប៉ះគ្នាហើយឥឡូវនេះគឺឃើញលទ្ធផលហើយម្ចាស់ឡានគឺបានទៅក្លឹប17ប៉ែនកាក់គុណខ្មែរគឺបានទៅលើលោកគ្រូ17តែម្ដងហើយចំពោះលុយនោះគឺបានទៅកីឡាកររៀងខ្លួនហើយក៏ចូលរួមសោកស្ដាយទៅដល់លោកគ្រូពេជ្រសុផាន់ជាមួយនឹងលោកគ្រូធុនសុភាផងដែលមិនអាចបាទទទួលបានឡានពីបាទកម្មវិធី The Battle of Three Kingdom ហើយការប្រកួតនោះគឺពិតជាជក់ចិត្តមែនតើមានកីឡាករ4រូបមកពីក្លឹបផ្សេងគ្នាមានន័យថាកូនសិស្សលោកគ្រូបាទធុនសុភាមានបាទធុនមេងហុងធុនស៊ីហុងហើយធុនអៀងលេងជាមួយនឹងបាទប៊ុនសុធាហើយកូនសិស្សលោកគ្រូពេជ្រសុផាន់មានបាទពេជ្រប៊ុនសិតពេជ្រសម្បត្តិហើយជាមួយនឹងបាទពេជ្រអតិទេពហើយមួយរូបទៀតគឺបាទពេជ្រសុខេមហើយក្លឹបលោកគ្រូ17នោះគឺមានបាទបើសង្ឃឹមមានយ៉ាស៊ីនមានមហាម៉ាត់ហើយជាមួយនឹងប៉ែនករិយស័យហើយលទ្ធផលនោះគឺយើងមិនសឹងតែមិនគួរឲ្យជឿបងប្អូនបាទដោយកូនសិស្សលោកគ្រូ17គឺ4រូបបាទទទួលបានជ័យជំនះទាំង4ហើយក៏ចូលរួមសោកស្ដាយទៅដល់លោកគ្រូបាទធុនសុភាផងដែលកូនសិស្សទាំង4រូបគឺមិនអាចបាននាំជ័យជំនះឬក៏ខ្សែក្រវ៉ាត់មួយខ្សែចូលក្លឹបនោះទេគឺមានថាកូនសិស្សលោកគ្រូ17ឈ្នះទាំង4រូបហើយកូនសិស្សលោកគ្រូបាទធុនសុភាគឺចាញ់ទាំង4រូបចំណែកឯកូនសិស្សលោកគ្រូពេជ្រសុផាន់គឺមានឈ្នះ2បាទជាមួយនឹងចាញ់2ផងដែរហើយជាលទ្ធផលគឺការប្រកួតទាំងអស់សរុបមានចំនួន4គូបាទមានចំនួន4កីឡាករ4គឺទាំងអស់គឺមាន6គូបងប្អូនមាន6គូគឺកីឡាករ12រូបមានថាកូនសិស្សលោកគ្រូ17ទៅប៉ះជាមួយនឹងកូនសិស្សលោកគ្រូធុនសុភាហើយនឹងប៉ះជាមួយនឹងកូនសិស្សលោកគ្រូពេជ្រសុផាន់បាទជាលទ្ធផលគឺបាទការប្រកួតគឺពិតជាជក់ចិត្តមែនតើហើយការប្រកួតដែលដំបូងនៅកម្មវិធីដំបូងថ្ងៃ The Battle of Three Kingdom គឺបាទពេជ្រសុខេមបាទផ្លាត់ចាញ់ទៅលើបាទប៉ែនករិយស័យការប្រកួត5ទឹកពេញការប្រកួតលើកដំបូងនៅក្នុងកម្មវិធីហើយការប្រកួតលើកចុងក្រោយនេះគឺពេជ្រអតិទេពជាមួយនឹងយ៉ាស៊ីនហើយការប្រកួតគឺមិនចប់ទឹកនោះទេដោយដើមទឹកទី5គឺលោកគ្រូពេជ្រសុផាន់សុំអាជ្ញាកតាបញ្ឈប់តែម្ដងគឺមិនឲ្យប្រកួតជាមួយយ៉ាស៊ីនបន្តទេអញ្ចឹងមានថាដូចជាបោះកន្សែងសបាត់ហើយបងប្អូនការប្រកួតត្រូវបោះកន្សែងសតាំងពីចុងទឹកទី4ដោយសារតែមើលទៅវាមិនសមឬក៏បន្លាយពេលរហូតដល់ដើមទឹកទី5កំឡុងពេលឲ្យទឹកហ្នឹងគឺលោកគ្រូពេជ្រសុផាន់ប្រាប់ទៅលោកអាជ្ញាកតាឲ្យបាទសុំឈប់តែម្ដងហើយជាលទ្ធផលគឺពេជ្រអតិទេពចាញ់ទៅលើការប្រកួតបាទជាមួយនឹងយ៉ាស៊ីនហើយខ្ញុំសូមសរុបលទ្ធផលទាំងអស់វិញគឺការប្រកួតដំបូងគឺប៉ែនករិយស័យឈ្នះទៅលើបាទពេជ្រសុខេមហើយមានពេជ្របន្សិតឈ្នះទៅលើធុនអៀងលេងបាទបើសង្ឃឹមនោះគឺឈ្នះមិនដាច់ស្រេចនោះទេទៅលើបាទធុនស៊ីហុងហើយការប្រកួតនោះខ្ញុំបានទៅទស្សនាផ្ទាល់តែម្ដងហើយមើលឃើញថាការប្រកួតនោះពិតជាជក់ចិត្តខ្លាំងមែនតើបាទបើសង្ឃឹមជាមួយនឹងបាទធុនស៊ីហុងតែជាចុងក្រោយគឺឈ្នះបន្ទុដោយមិនឯកច្ឆន្ទនោះទេដោយបើសង្ឃឹមឈ្នះបន្ទុទៅលើធុនស៊ីហុងហើយកម្មវិធីដែលបញ្ចប់ទៅនៅថ្ងៃទី14ជាមួយនឹងថ្ងៃទី15បាទមិន13 14បាទគឺក្នុងសប្តាហ៍តែមួយហើយដើម្បីស្វែងរកបាទម្ចាស់ពៀនឬក៏បាទម្ចាស់ខ្សែក្រវ៉ាត់ជាមួយនឹងឡានតែម្ដងនោះគឺថ្ងៃទី1គឺប៊ុនសុធាបានផ្លាត់ចាញ់បន្ទុទៅលើមហាម៉ាត់ពិតជាសោកស្ដាយមែនតើគូនេះគឺខ្ញុំក៏គិតថាជាគូដ៏ល្អមើលដែរហើយខ្ញុំសរុបទាំងអស់ថាគូណាល្អមើលជាងគេហើយបងប្អូនអាច comment នៅក្រោមវីដេអូថាគូណាដែលល្អមើលជាងគេនៅក្នុងកម្មវិធី The Battle of Three Kingdom ហើយឮរៀងថា
2អ្នកញ្ញាសម្អាងវឌ្ឍនៈសង្ឃឹមថានឹងមានវគ្គទី2នៅក្នុងពេលឆាប់នេះផងដែរហើយការប្រកួតនៅថ្ងៃចុងក្រោយនោះគឺចំថ្ងៃទី14បាទក្នុងខែនេះតែម្ដងគឺបាទពេជ្រសម្បត្តិបាទបដូរកណ្ដាប់ដៃនេះល្អមើលមែនតើពុកម៉ែបងប្អូនជាមួយនឹងបាទធុនបាទមេងហុងបាទសិស្សប្អូនទេប៉ុន្តែការប្រកួតទៅបាន40ដងបាទធុនមេងហុងគាត់ឈ្នះ35ប៉ុន្តែចាញ់5ដងក្នុងចំណោមការប្រកួតទាំងអស់របស់បាទធុនមេងហុងប៉ុន្តែអាចបដូរកណ្ដាប់ដៃបាទបដូរគ្នាតាមពីទឹកទី3ទៅពិតជាល្អមើលមែនតើបាទការប្រកួតរបស់ពេជ្រសម្បត្តិជាមួយនឹងបាទធុនមេងហុងពុកម៉ែបងប្អូនណាបានទស្សនាបងប្អូនអាច comment នៅក្រោមវីដេអូរបស់ខ្ញុំបានថាគូនេះជក់ចិត្តដល់កម្រិតណាដោយសារតែគូទឹកទី1ខ្ញុំមើលការប្រកួតគឺបាទធុនមេងហុងបាទគាត់រត់តែម្ដងបាទទឹកទី1រៀងតិចទេទឹកទី2ចាប់ដើមរត់តែម្ដងរត់ឲ្យញឹមហើយបាទចូលដល់ទឹកទី3មិនបាច់និយាយទេបាទសឹងតែមិនគួរឲ្យជឿទាំងអ្នកទស្សនាផ្ទាល់ទាំងអ្នកទស្សនាតាមការ live របស់បាទទូរទស្សន៍បាទ TVK បាទក្នុងនោះគឺទទួលបានដូចជា 200k បាទ 200k view មកពិតជាច្រើនមែនទែនគឺថានេះជាកម្មវិធីបាទល្អប្រចាំឆ្នាំ2026នេះហើយគឺការប្រកួតរបស់ពេជ្រសម្បត្តិជាមួយធុនមេងហុងបាទសិស្សប្អូននេះវាយសិស្សច្បងបាទបដូរកណ្ដាប់ដៃគ្នាធ្វើឲ្យពេជ្រសម្បត្តិចង់ទាញមួយសាបងប្អូនប៉ុន្តែជាលទ្ធផលទឹកទី1ទឹកទី2គឺបាទធុនមេងហុងគាត់រត់ដើម្បីយកកម្លាំងវាយទឹកទី3ទឹកទី4ចំណែកដល់ទឹកទី5គឺទាំងខ្ញុំទាំងទស្សនិកជនទាំងអស់ទាំងបងប្អូនអស់មើលឃើញហើយគឺពេជ្រសម្បត្តិបាក់ដាច់នៅក្នុងទឹកទី5ដោយសារតែម្ដាយឃើញទាញជាលទ្ធផលគឺឈ្នះដោយឯកច្ឆ័ន្ទបាទពេជ្រសម្បត្តិឈ្នះទៅលើបាទធុនមេងហុងហើយសរុបចុងក្រោយទៅគឺក្លឹបលកូសេមែនថេនឈ្នះ4រូបបាទ4រូបគឺឈ្នះទាំង4មានមហាម៉ាត់ឈ្នះប៊ុនសុធាយ៉ាស៊ីនឈ្នះពេជ្រអតិទេពបាទប៉ែនករិជស័យឈ្នះពេជ្រសុខឹមហើយបើសង្ឃឹមគឺឈ្នះទៅលើធុនស៊ីហុងហើយចំណែកឯកូនសិស្សលោកគ្រូធុនសុភាគឺចាញ់ទាំង4បាទមានន័យថាប៊ុនសុធាចាញ់មហាម៉ាត់ធុនមេងហុងចាញ់ពេជ្រសម្បត្តិធុនស៊ីហុងចាញ់បើសង្ឃឹមហើយធុនអៀងឡែងគឺចាញ់ទៅលើនឹងពេជ្របន្សិតហើយកូនសិស្សលោកគ្រូបាទពេជ្រសម្បត្តិនោះគឺឈ្នះ2ចាញ់2ដោយឈ្នះពេជ្រសម្បត្តិឈ្នះពេជ្របន្សិតមិនតែក៏ចូលរួមសោកស្ដាយដល់ពេជ្រអតិទេពផងមិនអាចឈ្នះទៅលើបាទយ៉ាស៊ីនបានហើយម្នាក់ទៅគឺធុនអៀងឡែងបាទដោយសារតែ3ប្រកួតចុងក្រោយរបស់គាត់គឺមិនដែលចាញ់ពេជ្របន្សិតទេប៉ុន្តែនៅក្នុងបាទថ្ងៃកម្មវិធី The Battle of Three Kingdom គឺផ្លាត់ចាញ់បន្ទុកទៅលើពេជ្របន្សិតបាទជាលទ្ធផលគឺលោកគ្រូសេមែនថេនអ្នកទទួលបាននៅបាទឡានបាទ pick up ដ៏ស្រស់ស្អាតពីក្រុមហ៊ុនបាទអ្នកបញ្ញាសម្អាងវឌ្ឍនៈគឺឡានពិតជាស្រស់ស្អាតមែនតើហើយកម្មវិធីនឹងសង្ឃឹមថាមានវគ្គបន្តទៀតគឺវគ្គទី2ហើយបងប្អូនណាខ្លះចង់ឲ្យគ្រូណាដែលចូលលេងនៅក្នុងកម្មវិធី The Battle of Three Kingdom បងប្អូនអាច comment បាននៅក្រោមវីដេអូថាចង់ឲ្យគ្រូណាគ្រូដែលមានជាបន្តទ័ពដូចជាលោកគ្រូរីគីបាទក្លឹបខារខិនក៏គាត់មានឱកាសលេងនៅក្នុងកម្មវិធី The Battle of Three Kingdom នៅវគ្គ2ជាបន្តដែរហើយនៅក្នុងពេលឆាប់នេះលោកគ្រូធុនសុភាគាត់ក៏នៅតែអាចបន្តការចូលលេងបានលោកគ្រូពេជ្រសុផាន់បាទលោកគ្រូសេមែនថេនមានលោកគ្រូច្រើនដូចជាលោកគ្រូវងសីថៃមកពីក្លឹបបាទមេសថ្ងគុណខ្មែរនឹងមានច្រើនទៀតនៅក្លឹបគុណខ្មែរយើងបាននៅក្រោមបាទមន្ត្រីរបស់សហព័ន្ធប្រដាល់គុណខ្មែររបស់អាដាមខូឆាយហើយសង្ឃឹមថាវគ្គទី2នោះគឺកាន់តែកក្រើកជាងវគ្គទី1ទៀតបាទហ្នឹងហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្ណឹងពុកម៉ែបងប្អូនសូមជួយចុច Subscribe បើមានអ្វីចង់ដឹងពីតកតងមួយកីឡាអាចខមមិននៅក្រោមវីដេអូខ្ញុំនឹងព្យាយាមធ្វើវីដេអូតកតងជាមួយកីឡាប្រដាល់ចែកជូនពុកម៉ែបងប្អូនបានទស្សនាទាំងគ្នាសូមអរគុណ